ខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចុចទៅកាន់ notification ដូចខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុច following រួចចុចបើក get notification ហើយចុចទៅ edit notification setting រួចចុចយក post event និង online post សម្រាប់កុំព្យូទ័រសូមចុចលើ following រួចចុចយក all on ជាការស្រេច